ចំណាយសូមអនុញ្ញាតជម្រាបជូនប្រវត្តិសង្ខេបដោយកីឡាករបង្គោលក្រហមជំនឿនៅ24ឆ្នាំកំពុងមាន70ទៅវិញ60គីឡូក្រាមមានសកម្មភាពក្នុងបាទប្រែកដោគុំជាអាចស្រុកឯកុំខេត្តបាត់ដំបងក្រុមទទួលបានចំនួន86ដងឈ្នះ71ចាញ់3ស្មើ2ព្រឹងគុំទទួលដោយចិត្តរបស់វាចំនួន26ដងព្រឹងចក្រជាមួយនឹងកីឡាករថៃលទ្ធផលឈ្នះដែលព្រឹងសម្រាប់ទឹកទី4បានគ្រប់គ្រងតាមរបៀបព្រឹងមកគួរព្រឹងថាគឺលោកជុកត្រីខណ្ឌក្លាប់រីវូកីឡាថាបាត់ដំងលឺសេរីនេះគ្នាទៅសូមសូមជាតារបានខ្លាំងខ្លាំងដល់កីឡាករមកគួរក៏ហោនៃព្រះរាជាចាក់អង្គជីអរិយហូមីចិត្តរៃនេះរបស់មរីកីឡាករមកគួរជីទីមានអាយុ25ឆ្នាំកំពុងមក75ទៅមុន60គីឡូក្រាមទៅទៀតពីក្រុមគុនបានចំនួន62ដងឈ្នះ40ចាញ់8ស្មើ2ព្រឹងគុនបានចិត្តរបស់គេចំនួន14ដង